អ្នករាល់គ្នាត្រូវរៀបចំអ្វីមួយសម្រាប់ថ្ងៃដែលយើងត្រូវវិលទៅជួបអល់ឡោះវិញប៉ុន្តែកុំឲ្យគេដឹងអ្នកដឹងទេពេលអ្នកធ្វើទោសាអ្នកមិនចង់ឲ្យនរណាដឹងនោះទេវាជារឿងសម្ងាត់មែនទេអ្នកយកវាទៅក្នុងផ្នូរជាមួយអ្នកអាចនឹងល្ងង់បើអ្នកប្រាប់មិត្តភក្តិរបស់អ្នកអ្នកអត់ប្រាប់ណាគេទាំងអស់ហេតុអីព្រោះវាជាទោសាវាអត់បានកំណត់មកលើខ្ញុំជាការពិតវាជាអ្វីដែលខ្ញុំបានធ្វើហើយនោះមិនប្រាកដថាខ្ញុំជានរណាទេតែខ្ញុំបរាជ័យរួចទៅហើយតើអ្នកមានដែលគិតទេថាអ្នកត្រូវមានទង្វើល្អខ្លះដែលត្រូវទុកជារឿងសម្ងាត់ដែរអញ្ចឹងនៅថ្ងៃគីយ៉ាម៉ាត់មានទង្វើអាក្រក់ខ្លះគេអបិទអ្នកហើយហើយមានទង្វើល្អច្រើនដែលអ្នកធ្លាប់ធ្វើខ្ញុំស្គាល់មនុស្សជាច្រើនដែលស្លាប់ហើយបន្ទាប់ពីនឹង20នាក់30នាក់50នាក់ឡើងមកគាត់ធ្លាប់បង់ថ្លៃសាលាឲ្យខ្ញុំគាត់ធ្លាប់ធ្វើបែបនេះគាត់ធ្លាប់ឲ្យលុយខ្ញុំរាល់អាទិត្យគាត់ធ្លាប់មើលថែអ្នកនេះអ្នកនោះគាត់ធ្លាប់មើលថែក្មេងកំព្រាបន្ទាប់ពីគាត់ស្លាប់ទៅទើបយើងដឹងអូវ៉ាវអញ្ចឹងមែនអត់មែនខ្ញុំប្រាកដថាអ្នកទាំងអស់គ្នាដឹងរឿងនេះច្បាស់ណាស់តើខ្ញុំធ្វើអីតើខ្ញុំកំពុងធ្វើអីធ្វើអីមួយរក្សាការសម្ងាត់រវាងអ្នកនិងអល់ឡោះ។